សព្វេទេវាទេវតាទាំងឡាយទាំងពួងតិដ្ឋន្តាស្ថិតនៅសកេកាមេចៈឯកដល់កម្មភពក្តីភូមិចៈនៅឯកដល់ភូមិភពគ្រប់សកលមណ្ឌលផែនដែនដីក្នុងជ្រុងជ្រោះចន្លោះទួលខ្ពស់របស់ធរណីកិរិសករតដេចៈនៅឯកដល់លើភ្នំលើថ្មតូចធំប្រជុំអមអមជ្រោះជ្រុងឈុំឆកបាល់ហុងចង្ហុកមូលមកយើងបួងសួងរកអ្នកទេវតាអន្តលឹកខេចៈតាំងតែពីផែនដែនដីផ្ទៃភូមិប្រតិពីទេវតានៅទីអាកាសគៀលមេគាទេវតាទិប្រមីអាស្រ័យនៅក្នុងពុកិហាចូលមកជួយជាកសិនសាកសីវិមាននេចៈនៅក្នុងវិមានឋានតូចធំមូលមកប្រជុំដោយទិសទីក្នុងវិមានឋានប៉ុន្មានក្តីទេពកណរិយនាងធីតាទីពេរដ្ឋេចៈទេវតានៅឯកដល់គោកោះចន្លោះទឹកបឹងស្ទឹងទន្លេក្បែរអូចង្ហុកឆ្លុកនាគាគ្រប់ឋានីនាមូលមកប្រជុំព្រមគៀមមេចៈទេវតារសាស្រុកស្រស់ស្រង់របស់របងក្នុងមន្ទីរទេពធីតាទាំងឡាយមូលមុខប្រជុំព្រមតរុវណៈកហនេគេហវត្តធម្មហិខេទេចៈទេវតានៅព្រៃនៅឯកដល់ដើមឈើតូចធំពីពេញក្រមុំលំពោះលំពងកំឡោះស្រាងស្រោមក្នុងរបស់របងក្នុងមន្ទីរព្រៃព្រឹក្សានៅក្នុងស្រែចម្ការច្បាប់ដំណាំទេវតាប្រចាំភូមិភពគ្រប់សកលមណ្ឌលចក្រវាលចលៈលវិសមេចៈទេវតានៅឯកដល់គោកោះចន្លោះទឹកបឹងស្ទឹងគង់គេអញ្ជើញមូលមុខជាអធិបតីនៃយើងយៈថបន្ថពនេគាចៈយៈបន្ភពមហោរងប្រជុំនាគីអញ្ជើញទេវតាតិដ្ឋន្តាថិតសពឋានសន្តិគេកាន់តំណាក់ដាក់អាស្រ័យដែលយើងបានសំណន់តុធម្មងតាំងចូលមកស្ដាប់ធម៌មនីវរៈវចនំនៅព្រះបន្ទូលនៃព្រះតមានបុណ្យដ៏ប្រសើរពុទ្ធន្តាទេវតាទេវសង្ឃីយោហើយមនាលទេវតាមានរិទ្ធអនុភាពអនឡាយហើយអាយ៉ាងកាឡោកានិសធម្មសវណ្ណកាឡោជាការគួរស្ដាប់នៅព្រះធម៌ហងទួទេវតាគ្រប់ទាំងបន្ថុគ្រប់នាគាព្រះអិនព្រះព្រហ្មាព្រះចតុលោកបាលទួទាំងទេពធរណីទាំងគរីទីព្រឹកព្រៃទ្វីបកោះជ្រោះជ្រងសហសនី